អតលោកនាយនិងជាទីគោរពกระทรวงការបរទេសไต้หวันបានដឹងនៅក្នុងរបាយការណ៍មួយថាការចំណាយលើវិស័យយោធាក្នុងឆ្នាំនេះនឹងបដោតលើការเตรียมសភិវុឌ្ឍនិងសំភារៈក្នុងករណីចិនឡោមព័ទ្ធចិត្តទាំងស្រុងការបញ្ចេញរបាយការណ៍របស់กระทรวงការបរទេសខាងលើគឺត្រូវបានចොបផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន R.E.P. នៅថ្ងៃច័ន្ទទី13ខែមីនាឆ្នាំ2023 របាយការណ៍មួយរបស់ក្រសួងការបរទេសໄតវ៉ាន់បានលើកឡើងថាការចងចាំលើវិស័យការបរទេសរបស់តៃវ៉ាន់ក្នុងឆ្នាំនេះនឹងផ្តោតទៅលើការត្រៀមសព្វវត្ថុនិងសម្ភារៈសម្រាប់ករណីមានការឡោមព័ទ្ធចិតទាំងស្រុងដោយចិននៅក្នុងនោះរួមមានទាំងគ្រឿងបន្លាស់សម្រាប់យន្តហោះចម្បាំង F16 ហើយនឹងការបំពេញចំនួនអាវុធនៅក្នុងស្តុកឡើងវិញនេះតាមការចិញ្ចឹមផ្សាយដោយទីភ្នាក់ងារបរមីន AFP នៅថ្ងៃច័ន្ទទី13ខែមីនាឆ្នាំ2023ក្នុងរ្បាយការស្វែងយល់ព្រមចំពោះកិច្ចចប់ថាវិការពីសភាក្រសួងកាពារជាតៃវ៉ាន់បាននិយាយថាខ្លួនបានចាប់ផ្ដើមពិនិត្យទៅលើ ធនធានអន្តរណិបំរុងនិងសមត្ថភាពជួចជុលបារិកាយុធាតាំងតែពីឆ្នាំមុនដើម្បីត្រៀមលក្ខណៈសម្រាប់ករណីអាចមានការឡោមព័ទ្ធចិត្តទាំងស្រុងដោយច ENNIE ពេលអនាគត ការចំណាយក្នុងឆ្នាំនេះនឹងរួមមានការស្ដារស្តុកគ្រាប់កាំភ្លើងធំនិងរកាតឡើងវិញព្រមទាំងគ្រឿងបន្លាស់របស់យន្តហោះចម្បាំង F16 ដើម្បីពង្រឹងសមត្ថភាពបន្តការប្រយុទ្ធក្នុងពេលមានចំនួនកាត់ឡើងក្រសួងកាពារជាតៃវ៉ាន់បានបន្តថាខ្លួនក៏នឹងរួមបញ្ចូលការចំណាយជាអតិភិបនៅក្នុងកិច្ចការធារីការឆ្នាំនេះសម្រាប់ការទិញសព្វាវុធសំខាន់សំខាន់ពីអាមេរិកផងដែរដូចជាប្រព័ន្ធបាញ់นิសិលប្រឆាំងយន្តហោះយុទ្ធា Single និងប្រព័ន្ធ បានបាញ់ផ្លោងរកកើត M142 HIMAS ក្នុងការធ្វើបច្ច័យបណ្ឌភិបស្ដីពីការវិដំឡៃចំពោះការកម្រាមកំហែងទីចិនក្រសួងការពារជាតៃវ៉ាន់បានលើកឡើងថាយុទ្ធចិនបានបន្តធ្វើប្រតិបត្តិការកងកម្លាំងចម្រុះរបស់ខ្លួនជាមួយករសែផ្នែកបដោតលើការព្យាយាមគ្រប់ក្រងច្រកយុទ្ធសាសនេះនេះហើយទប់ស្កាត់មិនអោយកងកម្លាំងបរទេស ធ្វើដំណើរចូលមកបានគបញ្ជាក់ថាចិនដែលតុកតៃវ៉ាន់ជាផ្នែកនៃដែនដីរបស់ខ្លួនបានធ្វើសម្ពយុទ្ធយោធាយ៉ាងកក្រើកនៅជុំវិញដែនកោះនេះកាលពីខែសីហាឆ្នាំ2022ដោយបានបាញ់ស្រោចមីស៊ីលហោះរំលងតៃវ៉ាន់ហើយប្រកាសបង្កើតដំណណ្ដប់គ្មានការហោះហើរនិងការធ្វើនាវាចតថែមទៀតក្នុងសេណារីយ៉ូមួយនៃរបៀបដែលខ្លួននឹងព្យាយាមកាត់ផ្តាច់តៃវ៉ាន់ក្នុងពេលមានសង្គ្រាម ບ bon ໍລິສັດ Mekongland បង់ປະຈຳខែຈັບពី400ដុល្លារឡើងទៅບໍລິສັດ Mekongland ផ្ដໍາជីវិតລິດລຽນនិងຈົກໃຈនៅទីនេះ